ថ្ងៃនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់អំពីរុក្ខជាតិផ្កាមួយប្រភេទដែលមានឈ្មោះថាផ្កាជុករតតើផ្កាជុករតអាចផ្ដល់ប្រយោជន៍អ្វីខ្លះដល់ការរស់នៅប្រចាំថ្ងៃតោះកំរងចាំយូសូមទទួលសនាចំណុចពិសេសរបស់ផ្កាជុករតទាំងអស់គ្នាផ្កាជុករតគឺជាប្រភេទរុក្ខជាតិផ្កាដែលផ្ដល់ប្រយោជន៍បានច្រើនមុខមិនថាជាផ្កាជាគ្រាប់ឬជាដើមគឺសុទ្ធតែផ្ដល់ប្រយោជន៍បានច្រើនទាំងអស់ចំណុចពិសេសរបស់ផ្កាជុករតគឺមានពណ៌លឿងស្រស់ស្អាតយើងអាចដាំសម្រាប់តាំងលម្អនៅជុំវិញបរិវេណផ្ទះឬកាច់ផ្ការបស់វាយកទៅដាក់ក្នុងថូដើម្បីតាំងលម្អផ្ទះបានផងដែរមួយវិញទៀតដើម្បីទទួលបានបន្លែស្រស់ស្រស់បន្លែធម្មជាតិសម្រាប់បរិភោគយើងក៏អាចបណ្ដោះគ្រាប់ផ្កាជុករតយកធ្វើជាបន្លែតូចៗសម្រាប់ច្នៃជាមុខម្ហូបប្រចាំថ្ងៃបានដូចគ្នាផងដែរហើយចំពោះដើមផ្កាជុករតបន្ទាប់ពីប្រមូលផលផ្ការួចសង្កេតឃើញថាគេនិយមយកដើមរបស់វាយកទៅធ្វើជាជីកំប៉ុស្តសម្រាប់ទុកដាំដំណាំបានដូចគ្នាជីគ្រាប់ធញ្ញជាតិដែលគ្រប់គ្នាគេនិយមយកមកញ៉ាំសម្រាប់ជំនួយដល់សុខភាពចំណែកសត្វស្លឹករបស់ផ្កាជុករតគ្រប់គ្នានិយមយកធ្វើប្រេងធម្មជាតិនិងកែច្នៃធ្វើជាផលិតផលថែរក្សាសម្រាប់